Blaise Pascal ជា អ្នក ប្រាជ្ញ លើ ច្រើន វិស័យ និង រួម ចំណែក យ៉ាង ធំ ធេង ក្នុង វិទ្យា សាស្ត្រ លោក បាន ចាប់ បដិសន្ធិ ក្នុង ត្រកូល បញ្ញវន្ត បរិយាកាស វិទ្យា សាស្ត្រ បាន ជំរុញ ដល់ ការ ពង្រីក នៅ ទេព កោសល របស់ លោក តាំង តែ ពី នៅ វ័យ កុមារ ម្លេះ កុមារ Pascal បាន អាយុ 10 ឆ្នាំ ចេះ ធ្វើ ការ កត់ សម្គាល់ ពី ការ រៀល ឆ្លង សូរស័ព្ទ ហើយ បាន សរសេរ និក្ខេបបទ ខ្លី អំពីក្រិតក្រមរៀលឆ្លងសូសាប់ទៀតផង វ័យ បាន 20 ឆ្នាំ Pascal ចាប់ផ្ដើម ធ្វើ សំណង់ បង្កើត ថ្មី យ៉ាង ឆ្នើម លើ គណិតសាស្ត្រ និង រូបវិទ្យា លោក ជា អ្នក ប្រាជ្ញ បង្កើត ចេញ នៅ វិធី ផ្ទៃ មុខ រៀប កូនិច ច្បាប់ ទឹក និង ថ្ពល និង ការ សន្និដ្ឋាន ពី ការ ស្ថិតិ នៃ សម្ពាធ បរិយាកាស លោក ក៏ ជា បិតា បង្កើត នៅ បណ្ដាប់ ម៉ាស៊ីន គិត លេខ ហើយ បាន ច្នៃ ប្រឌិត បង្កើត នៅ ម៉ាស៊ីន គិត លេខ ចំនួន 50 ដែល មាន ម៉ូដ ខុស ប្លែកៗ ពី គ្នា មិន តែ ប៉ុណ្ណោះ Pascal ក៏ ជា ទស្សនៈ វិទូ មួយ រូប ដែល មាន ទស្សនៈ នយោបាយ និង សង្គម ជឿន លឿន វណ្ណកម្ម លិខិត ផ្ញើ ចំពោះ មិត្ត របស់ លោក ត្រូវ បាន វាយ តម្លៃ ថា ជា វណ្ណកម្ម សិល្បៈ អក្សរ សិល្ប៍ ដ៏ ឆ្នើម របស់ បារាំង រូប កង់ រថយន្ត និង រូប ជ្រុង ត្រវែង នៅ រត់ ពេល ល្ងាច ក្នុង បន្ទប់ ទទួល ភ្ញៀវ របស់ អ្នក គណិតសាស្ត្រ A ជាង Pascal ច្រើន តែ មាន អិសរជន ដ៏ ល្បីល្បាញ ឈ្មោះ នៅ ទី ក្រុង ប៉ារីស មក លេង កកក គេ បាន ពិភាក្សា គ្នា លើ ច្រើន បញ្ហា ក្នុង នោះ មាន ទាំង បញ្ហា គណិតសាស្ត្រ ទៀត ផង កាល នោះ កុមារ Pascal ទើប តែ មាន អាយុ 8 ឆ្នាំ ប៉ុណ្ណោះ ម្ដង នោះ គេ បាន លួច បើក ទ្វារ ចូល ដោយ បើក ភ្នែក ធំ ធំ ថ្លា យង សម្លឹង ទៅ មុខ ដល់ ក្រហម របស់ លោក ដែល កំពុង ជជែក និង ប្រកែក គ្នា ថ្ងៃ មួយ Pascal បាន សួរ ឪពុក ថា ពុកម៉ា អា ធរណី មាត សាស ដែល អ៊ំ គាត់ បាន ប្រកែក ជជែក គ្នា នោះ គឺ ជា អ្វី ទៅ ពុក ថ្វី បើ ខ្លួន ជា អ្នក គណិត សាស ពិត មែន ប៉ុន្តែ ឪពុក Pascal មិន ដែល នឹក ឃើញ ដល់ រឿង ត្រូវ បង្រៀន កូន របស់ ខ្លួន នៅ ចំណេះ ដឹង ពី គណិត សាស ឡើយ ពី ព្រោះ លោក យល់ ឃើញ ថា កូន របស់ លោក នៅ តូច ពេក ហេតុ នោះ លោក គ្រាន់ តែ ឆ្លើយ ឲ្យ រួច តែ ពី មាត់ ប៉ុណ្ណោះ អូ នោះ គឺ ជា វិធី គូ នៅ បណ្ដា រូប ជ្រុង រូប មូល ហើយ រោគ នៅ ទំនាក់ ទំនង រវាង រូប ទាំង នោះ ទៅ វិញ ទៅ មក មិន យូរ ប៉ុន្មាន ស្រាប់ តែ ឪពុក Pascal ប្រទះ ឃើញ កូន របស់ ខ្លួន កំពុង ប្រឹង គូ នៅ បណ្ដា រូប ចម្លែក ចម្លែក លើ ឥដ្ឋ កូន ឯង ធ្វើ អី នឹង កុមារ Pascal អេះអញ មុខ ឡើង ក្រហម ងំ កូនកំពុង រក ទំនាក់ ទំនង រវាង កង់ ឡាន ជា មួយ រូប ជ្រុង ត្រវែង រូប កង់ ឡាន ដែល កុមារ Pascal បាន ហៅ គឺ ជា រូប រង្វង់ មូល ចំណែក រូប ជ្រុង ត្រវែង គឺ រូប ចតុកោណ កែង ឪពុក របស់ Pascal មាន ការ ភ្ញាក់ ផ្អើល យ៉ាង ខ្លាំង ចំពោះ កូន របស់ លោក ដែល មិន ទាន់ បាន រៀន គណិត សាស្ត្រ មួយ ថ្ងៃ ណា សោះ បើ ជា អាច សន្និដ្ឋាន បាន នៅ ទ្រឹស្ដី បទ មួយ ចំនួន ទៀត អំណោយ ជូន ចំពោះ លោក ឪពុក កាល លោក ស្ថិត នៅ ក្នុង វ័យ ជា និស្សិត នា ពេល អត្រីត មួយ នោះ គេ ឃើញ ឪពុក របស់ ខ្លួន កំពុង អង្គុយ ប្រឹង ធ្វើ ការ នៅ លើ តុក មួយ Pascal ក៏ លួច ដើរ ស្រាល ស្រាល មក ជិត ឪពុក តែ ឪពុក Pascal នៅ តែ ជក់ អារម្មណ៍ ភ្លេច ខ្លួន នឹង តួ លេខ ដ៏ ច្រើន លោក កំពុង ពិនិត្យ មើល បញ្ជី របស់ មន្ទីរ ហិរញ្ញ វត្ថុ ដែល លោក ទើប នឹង ទទួល បាន តំណែង និង ទទួល បន្ទុក ខ្សែ តួ លេខ បូក ដល់ វែង រាប់ ពាន់ លេខ Pascal លួច នឹក ក្នុង ចិត្ត កិច្ច ការ ដ៏ គួរ ឲ្យ ធុញ ទ្រាន់ តែ មិន អាច កិច្ច ផុត ក៏ ប៉ុន្តែ ក្នុង ខួរ ក្បាល របស់ អ្នក គណិត សាស្ត្រ វ័យ ក្មេង នេះ បាន លេច ឡើង នៅ ពន្លឺ មួយ Pascal នឹក ក្នុង ចិត្ត រួច វិល ទៅ កាន់ បន្ទប់ របស់ ខ្លួន គូស វា នៅ ប្លង់ មួយ នៅ លើ ក្រដាស 10 ថ្ងៃ ក្រោយ មក លោក តា Pascal ជា ឪពុក ស្រឡាំង កាំង ក្រៃ លែង ដោយ ឃើញ កូន របស់ ខ្លួន ឱប វត្ថុ ចម្លែក មួយ មក ដាក់ នៅ លើ តុក របស់ គាត់ គូន សង្ឃឹម ថា អំណោយ ដ៏ តូច ដូច ដឹង នេះ អាច នឹង ជួយ សម្រាល ដល់ ការ ឈឺ ក្បាល របស់ លោក ពុក ដោយ សារ តួ លេខ ទាំង ឡាយ ការ ពិត នោះ គឺ ជា ម៉ាស៊ីន បូក សង ដែល Pascal បាន យក អស់ កម្លាំង កាយ ចិត្ត បញ្ញា របស់ ខ្លួន បូជា ជា ចំពោះ ឪពុក ក្នុង ការ រុករក បង្កើត វា នោះ ក៏ ជា ម៉ាស៊ីន គិត លេខ ដំបូង បង្អស់ លើ សកល លោក ជា មេដា បេដា បុព្វ សម័យ នៃ បណ្ដា ម៉ាស៊ីន កុំព្យូទ័រ ដ៏ ទំនើប នា ពេល បច្ចុប្បន្ន ដើម ប្របោះ ចេះ ពិចារណា Pascal ពុំ ត្រឹម តែ ជា អ្នក ប្រាជ្ញ ដ៏ មហិមា ប៉ុណ្ណោះ ទេ តែ នៅ ជា ទស្សនៈ វិទូ មួយ រូប
ដែលតែងតែធ្វើការតស៊ូប្រឆាំងរាល់ជំនឿឆ្លុបវង្វេងនិងសាសនាទៀតផងថ្ងៃមួយមិត្តម្នាក់បានរំលឹកដល់លោកថាមនុស្សយើងប្រៀបបាននឹងដើមប្របោះដ៏ទន់ខ្សោយចំពោះធម្មជាតិដ៏ខ្លាំងក្លានិងធំធេងដូច្នេះធ្វើមិនដេចនឹងបងឯងអាចនឹងទ្រាំទ្រួចនឹងកម្លាំងព្យុះព្យោមាននោះបានប៉ាស្កាល់បានតបវិញថាពិតណាស់មនុស្សគ្រាន់តែជាដើមប្របោះដ៏ទន់ខ្សោយ តែជាដើមប្របោះដែលចេះពិចារណាហេតុនេះវាមិនសុខចិត្តទុកឲ្យព្យុះព្យោមាបោកបក់រំលំរំលើងនោះឡើយពន្លឺនៃវិជាសាស្ត្រមានម្ដងនោះក្នុងពិធីជប់លៀងមួយដល់ចៃដន្យប៉ាស្កាល់អង្គុយនៅក្បែរសង្ឃរាជស្រុកពេលដែលសង្ឃរាជស្រុកជួបបារីតាមច្បាប់សុជីវធម៌អ្នកវិជាសាស្ត្របង្ខំចិត្តត្រូវគូសឈើគូសដើម្បីឲ្យសង្ឃរាជអុចបារីជាភពអាក្រក់ ឈើគោះក្រាន់តែខ្ទាតភ្លើងហើយរលត់ភ្លាមសង្ឃរាជស្រុកញញឹមហើយនិយាយលេងថាលោកឃើញទេពន្លឺវិជាសាស្ត្រដែលទៅនឹងបង្កាត់ភ្លើងត្រូវរលត់បាត់ទៅវិញហើយគំនិតរបស់សង្ឃរាជស្រុកចង់និយាយដល់ការប្រកែកជជែកគ្នាដែលទៅនឹងផ្ទុះឡើងរវាងអ្នកវិជាសាស្ត្រជាមួយបណ្ដាអ្នកនៅក្នុងសមាគមសាសនាប៉ាស្កាល់ក៏សើចហើយឆ្លើយតបទៅវិញថាជម្រាបលោកម្ចាស់ នៅក្នុងដៃលោកម្ចាស់ទុកជាពន្លឺភ្លើងអ្វីក៏គង់តែត្រូវរលត់ដែរអាកប្បកិរិយានិងសតិអារម្មណ៍ជឿនលឿនរបស់ប៉ាស្កាល់មិនបានធ្វើឲ្យក្នុងមជ្ឈដ្ឋានអ្នកកាន់សាសនាមានការពេញចិត្តឡើយនៅអាយុ 32 ឆ្នាំគ្រោះថ្នាក់មួយនៅលើដងទន្លេសែនបំរុងនឹងផ្ដាច់ជីវិតអ្នកវិជាសាស្ត្រដ៏វ័យក្មេងរបស់យើងឆ្លៀតឱកាសនេះបណ្ដាសង្ឃកាតូលិកនាំគ្នាបំផ្លោងថា ព្រះយេស៊ូបានដាក់ទណ្ឌកម្មដល់ជនដែលមើងងាយដល់ព្រះជាម្ចាស់ហើយប៉ុន្តែទុកជាមានការប្រឆាំងពីវិហារកាតូលិកយ៉ាងណាក្តីក៏បណ្ដាវណ្ណកម្មវិជាសាស្ត្ររបស់ប៉ាស្កាល់ត្រូវបានផ្សព្វផ្សាយយ៉ាងទូលំទូលាយហើយនៅទីបញ្ចប់វិជាសាស្ត្រនៅតែទទួលជ័យជំនះលើជំនឿសុខវង្វេងនិងសាសនាជានិច្ច